ខ្ញុំក៏ដែរជាបានរៀបរាប់អំពីរឿងការពិតក្នុងជីវិតរបស់នាងម្នាក់នឹងបានសាងជីវិតជាស្ត្រីបេស្យាចារ្យនឹងចិញ្ចឹមជីវិតដោយរូបសម្រស់របស់ខ្លួននាងនឹងស្អាតនឹងស្អាតហើយស្អាតជាងគេគឺសក់ទៀតសក់នឹងខ្មៅរលោងណាខ្មៅរលោងធ្ងន់ឲ្យក្ដុកធ្លាក់មកដល់ចង្កេះហើយដល់ទៅខាងចុងងោបះឡើងលើវាល្អកន្លែងនឹងទៀតអញ្ចឹងដល់អញ្ចឹងទៅបារោះបារោះដែលឃើញនាងហ្នឹងអត់ស្រឡាញ់មិនបានទេអត់ស្រឡាញ់ត្រង់ដែលថាលំអសក់ហ្នឹងមកហើយអាស្អីផ្សេងផ្សេងទៀតហ្នឹងក៏វាស្អាតព្រមជាមួយគ្នានឹងសក់ហ្នឹងដែរទៅប៉ុន្តែលិចសក់ហ្នឹងជាងគេណាលិចហ្នឹងហើយចិញ្ចឹមជីវិតអញ្ចឹងតែចិញ្ចឹមជីវិតដោយសាររូបសម្ផស្សរបស់ខ្លួនហ្នឹងអញ្ចឹងវាបង្កើតរឿងចំណែនដល់អ្នកដតីស្រីស្រីដូចគ្នាហ្នឹងណាមានចំណែនចំណែននឹងនាងហ្នឹងរស់ប្រាក់បានច្រើនហើយស្អាតអេមកអំពីសក់នាងហ្នឹងវាស្អាតជាងអញមុខមាត់អីមិនសូវលើសប្រមាណទេសក់ហ្នឹងវាណាស់អញ្ចឹងប្រជុំគ្នា4 10នាក់ហ្មងចឹងប្រគ្រោះយោបល់គ្នាចុះឡើងទៅបានសោកនាងម្នាក់ដែលចិត្តដិតជាមួយនឹងនាងសក់ស្អាតហ្នឹងណាសោកនាងហ្នឹងបានឲ្យលុយឲ្យកាក់អីចឹងទៅនាងហ្នឹងបានប្រាក់អំពីគេចឹងព្រមសែបសំឆ្នាំឆ្នាំកក់សក់ហ្នឹងសែបសំឆ្នាំកក់សក់យកទៅឲ្យនាងសក់ស្អាតហ្នឹងឯងនាងសក់ស្អាតហ្នឹងទៅងូតទឹកស្រះទៀតងូតទឹកស្រះកក់សក់រួចចុះទៅងូតទឹកស្រះតែប៉ុណ្ណឹងឡើងមកសក់នឹងចាប់រុះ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 តើតែអស់ដូចសត្វព្រាបតពេកក្បាលអញ្ចឹងឬក៏ដូចជាក្បាលខ្មាតហ្នឹងតែម្ដងតពេកអស់តែរុះរុះតើល្អអស់ឡើងនៅដល់រុះអស់មានស្អាតអីទៀតបើកោវាគ្រាន់នៅឃើញខ្មៅខ្មៅអីហើយដល់អារុះអញ្ចឹងវាអស់លេងតពេកតែម្ដងអញ្ចឹងចេញក្រៅក្រុងទៀតចេញពីក្រុងពេរិនស័យតទូតែសពតនឹងឯងរហូតដល់ទៅមានការស្រេកឃ្លានអញ្ចឹងទៅវាឈប់ខ្មាស់ឈប់អីចូលមកក្រុងវិញណាថាអីថាទៅប្រកបមុខរបរធ្វើប្រេងដងោនឹងនៅសល់ប្រកាសខ្លះបន្តិចបន្តួចខ្ចីគេខ្លះអីខ្លះដើររត់ទិញក្របដងោពីគេយកមកធ្វើប្រេងលក់ណាហើយថ្ងៃក្រោយមកទៀតបានដើមទុនក្រន់បើកហាងលក់ស្រាហ្មងនឹងលក់ស្រាទៀតហើយលក់ស្រាទៅពេលមួយនោះមានគេទៅបរិភោគស្រានៅនឹងរោងនាងហ្នឹងសវឹងសវឹងសវឹងទៅអត់ព្រមទៅខែមួយខែទៀតដេកនៅរោងនាងហ្នឹងអេមួយម៉ៅណាមកដេកចវឹងក្អួតអ្វីអវោស្អុយឡប់ពេញតែនឹងអានឹងមកពីខ្លួនឯងលក់ស្រាណាប៉ុន្តែដល់ទៅអញ្ចឹងវាតោះចិត្តនឹងអ្នកសវឹងដេកក្អួតពេញតែនឹង
ទាំងសម្រាប់ខោអាវគេយកទៅលាក់បាត់អស់ណាខោអាវអ្នកសិវណ្ណស្រាហ្នឹងអញ្ចឹងទៅតាំងតែដល់ទៅក្រោយមកទៀតណាដល់ទៅក្រោយមកមានព្រះខេណាស្របទៀតព្រះខេណាស្របក្នុងសាសនាព្រះសម្មាសម្ពុទ្ធកស្សបៈទស្សពលក្នុងសម័យមនុស្សអាយុ 20,000 ឆ្នាំណាទៀតព្រះខេណាស្របហ្នឹងនិមន្តទៅបិណ្ឌបាតស្រាប់តែកើតសេចក្តីជ្រះថ្លាកើតសេចក្តីជ្រះថ្លានិមន្តលោកម្ចាស់គង់នៅលើអាសនៈស្រួលបួលក្រាលអាសនៈត្រឹមត្រូវរួចទៅបានម្សៅទៅនាងនឹងផ្សំម្សៅជាមួយនឹងប្រេងល្ងចេះធ្វើម្សៅបានគ្រឿងក្រអូបគ្រឿងអីយកមកលាយប្រេងល្ងយកទៅប្រគេនប្រខៃណាស្របនឹងមួយអង្គនឹងលោកអនុគ្រោះនាងនឹងក៏ទទួលទៅនឹងនាងនឹងក៏បានឱកាសកម្មឆាត់បាំងកម្មឆាត់បាំងប្រខៃណាស្របនឹងអញ្ចឹងទៅប្រខៃណាស្របនឹងនិមន្តទៅក៏កម្មឆាត់បាំងប្រគេនលោកបានឆ្ងាយល្មមរួចទៅបានត្រឡប់មកនឹងមិនឃើញមានប្រកេនអីច្រើនទេឃើញតែពីរឿងម្សៅលាយទៅដោយប្រេងល្ងហ្នឹងហើយនៅពេលដែលប្រខៃមកស្រប់នឹងឯងអនុមោទនាម្ដែងគាថាទៅក៏តាំងសេចក្តីប្រាថ្នាសូមអើយខ្ញុំបកណាខ្ញុំម្ចាស់ហ្នឹងមានសក់ល្អលើសមុនទៅទៀតប្រើប្រាថ្នាចង់ល្អលើសមុននឹងតទៅមុខនឹងពេញចិត្តជ្រះថ្លានឹងប្រខៃណាស្របណាប្រាថ្នាសូមឲ្យមានសក់ល្អស្រឡាញ់សក់ទៀតវាបាត់បង់ទៅសោកស្ដាយក្នុងចិត្តហើយក្នុងជាតិហ្នឹងមិនបានទទួលនៅទិដ្ឋធម្មវេទនីយកម្មទេមិនឃើញថាមានសក់អីបានដោះអីឡើងវិញទេតាមរឿងនឹងមួយរឿងចឹងទៅក្នុងពេលហ្នឹងធ្វើបន់ប៉ុណ្ណឹងអស់ជីវិតទៅបានកើតទៅជាវិមានកប្រែទៀតណាមានវិមានកើតឡើងនៅនឹងកដាលសមុទ្រទៀតណាមានវិមានកើតឡើងនៅកដាលសមុទ្រណាប៉ុន្តែអត់មានសម្លៀកបំពាក់ហើយតែនិយាយពីសក់ស្អាតអើយស្អាតបិទបាំងខ្លួនទៅនឹងសក់ឯងចាប់ពាក់កដាលពាក់មកលើស្មាខាងមុខបិទបាំងអាខាងមុខអាមកកណាត់ក្រោយតលាក់ទៅក្រោយបិទបាំងខាងក្រោយអត់មានសម្លៀកបំពាក់ណាហើយអានឹងមករយៈពេលដែលសោយសម្បត្តិនៅក្នុងវិមានរួចទៅចុតិពីវិមានហ្នឹងធ្លាក់នរកទៀតហ្នឹងគឺក្នុងជីវិតរបស់នាងហ្នឹងធ្វើកុសលធ្វើកុសលដែលបានក្រាលអាសនៈប្រគិនប្រខៃណាស្រាប់ណាទៀតកិច្ចការងារប៉ុណ្ណឹងណាជាមួយគ្នានឹងការបាំងឆ័ត្រថ្វាយប្រខៃណាស្រាប់ហ្នឹងបានវិមានទៀតវិមានសម្បូរទៅដោយរតនៈមានរូបតម្រៃរូបសេះមានរូបមនុស្សប្រុសមនុស្សស្រីរូបចម្លាក់រូបគំនូរនៅនឹងវិមានហ្នឹងមានរូបនៅហ្នឹងប៉ុន្តែបាបកម្មស្រាប់ខោអាវគេទេស្រាប់ខោអាវអ្នកផឹកស្រាផងមនុស្សទ្រុះសិលផងដល់ទៅកើតទៅអត់ខោអាវខ្លួនឯងអាហ្នឹងវាអញ្ចឹងអំពើធ្វើយ៉ាងណាក
ការពិតនៃជីវិតវាត្រូវអញ្ចឹងណាបានថារឿងនៃជីវិតរបស់យើងវាពិតគ្រប់យ៉ាងទាំងអស់សុទ្ធតែមានហេតុយើងមិនចាំបាច់បន្ទោសទេខំធ្វើតែល្អទៅហើយធ្លាក់នរកធ្លាក់នរកដោយសារអកុសលកម្មធ្លាក់នរកនរកមានទ្វារ4ណាទេហ្នឹងហើយដល់រួចពីនរកហ្នឹងមកកើតជាទេពធីតាវាមានអកប្រែតក្នុងកំណើតទេវតាណាទៀតពាក្យថាប្រែតមែនប៉ុន្តែបេតៈហ្នឹងមែនសត្វតែរឿងប្រែតក្នុងអបាយភូមិទេណាគឺវិមានអកប្រែតហ្នឹងក្នុងកំណើតទេវតាចាតុមហារាជិកាដូចស្ដេចយមរាជស្ដេចយមរាជហ្នឹងគឺជាស្ដេចវិមានអកប្រែតណាទៀតហ្នឹងបដិសន្ធិដោយអហេតុកបដិសន្ធិក៏មានទុហេតុកបរិសន្ធិក៏មានតិហេតុកបរិសន្ធិក៏មានដាច់យមរាជដាច់យមរាជមិនមែនមានតែមួយទេណាចឹងណានៅក្នុងបរមត្ថចោតិកៈដែលសំដែងហ្នឹងនរកមាន8រណ្ដៅនរកធំធំណាហើយនរកហ្នឹងសិតតែមានទ្វារ4ហើយស្ដេចយមរាជក្នុងនរកមួយរណ្ដៅមាន4ដាច់យមរាជណាអញ្ចឹងស្ដេចយមរាជក្នុងនរកមាន32យមរាជទេស្ដេចយមរាជមាន32ក្នុងនរក32អង្គស្ដេចយមរាជខ្លះបានសម្រេចមគ្គផលទៅណាឈប់ណាឈប់ណារូបអាក្រក់ឈប់លំបាកឈប់លំបិនហើយហ្នឹងមានសម្រេចមគ្គផលទៅទៀតណាហ្នឹងនៅក្នុងកំណើតទេវតាចាតុមហារាជិកាទៀតនឹងចាតុមហារាជិកាវាមានថ្នាក់ក្រោមមកអញ្ចឹងពួកយៈពួកអមនុស្សផ្សេងទៀតច្រើនណាលំបាកលំបិនលែមលាហាមដោយសារអត់បាយអត់អាហារអីក៏មានទាំងទេវតាមែនប៉ុន្តែអត់បាយអត់អាហារអីនៅក្នុងកំណើតយៈមានក្នុងយៈខសង្យុត្តមានសម្ដែងថឹកថប់នឹងហើយយមបាលអញ្ចឹងដែរទៀតយមបាលហ្នឹងមិនមែនសត្វនរកអីណាយមបាលក៏គឺជាកំណើតពពួកទេវតាចាតុមហារាជិកាហ្នឹងដែរប៉ុន្តែកាលដែលនៅជាមនុស្សមានអធិស្ស្រ័យចូលចិត្តនឹងអ្នកដតីបៀតបៀនគេណាខ្លួនឯងមិនបានទៅបៀតបៀនអីទេប៉ុន្តែអអឺហ្នឹងវាយវាទៅសម្លាប់ទៀតហ៎ស្អីធ្វើទុះធ្វើទរណកម្មវាទៅកុំឲ្យវាខូចកុំឲ្យវាអាក្រក់មានអធិស្ឋានអញ្ចឹងណាហ្នឹងសិតតែបាបឯណាប៉ុន្តែបាបហ្នឹងមិនបានឲ្យផលវាគ្រាន់តែជាឧបនិស្សយបច្ច័យទៅបានមហាកុសលឯណានេះមួយថ្នាក់ក្រោមហ្នឹងនាំឲ្យទៅកើតក្នុងកំណើតចាតុមារាជិកាថ្នាក់ក្រោមហ្នឹងទៅបង្កើតជានាយនៃរាជបាលហ្នឹងទៅយមបាលនោះអាហ្នឹងវាមានអធិស្ឋានចូលចិត្តតែសម្លាប់ចូលចិត្តតែវាយពួកសត្វនរកហ្នឹងឯងតែអាហ្នឹងវាមានអញ្ចឹងឯចំណែកខ្មាតនរកខ្មាតយៈទៀតចម្ពោះសក្តែកបើដាដេញចឹកប្រែតវិញផោះបែកឆ្អឹងបើកយកខួរក្នុងឆ្អឹងប្រែតនេះស្រែចឹងទៅមានឆ្កែនរកឆ្កែយៈសត្វកាចក្នុងនរកហ្នឹងអាហ្នឹងសត្វតិឆានធម្មតាទៀតនឹងប៉ុន្តែវាត្រូវកើតនៅក្នុងកំណើតហ្នឹងចឹងហ្នឹងរៀបរាប់អំពីរឿងវិមានឯកប្រែតហ្នឹងដល់អញ្ចឹងទៅអាហ្នឹងវាត្រូវនឹងរឿងយើងធ្វើការប្រាក់នេះដែរកសាងរោងបាយក្នុងវត្តហ្នឹងអញ្ចឹងតែមានគ្រឿងសັບគ្រប់ទាំងអស់មានឈើមានដំបូលមានអីអាហ្នឹងហើយយើងបូជាចំពោះសង់ទៅណាទៀតវាថាចំពោះសង់ទៅ
មើលនាងនឹងនាងនឹងឈ្មោះខលាតយៈបេតៈណាទៀតនៅក្នុងបេតវធខលាតៈនឹងប្រែមកថាទំពេកខលោទាំងលោស្អាតតនឹងណាអានឹងដែលបានធ្វើបន់គេក្រតែក្រាលអាសនៈប៉ុន្តែបដិគិអកៈនឹងចំណាប់ហ្មងទៀតប្រខៃណាស្របហើយបានបាំងឆាប់នោះគ្រាន់តែបាំងឆាប់ណាទៀតបានដល់ទៅវិមានទៅប៉ុណ្ណឹងជាមួយនឹងប្រខៃណាស្របណាទៀតបានតែកូនប្រុសស្រីខំធ្វើបន់ជាមួយមេដាបេដាទៀតមេដាបេដាជាព្រះអរហន្តរបស់កូនប្រុសស្រីអាហណៃយ៉ាជាបតតែអានឹងធ្វើបន់មួយម៉ែឪទៀតអញ្ចឹងបង្គំមេដាបេដាបំរើមេដាបេដាសពគ្រប់ទៅតែនឹងពេលមួយពេលមួយហ្នឹងយូរមកហើយទៅរហូតតាំងអំពីសាសនាព្រះសម្មាសម្ពុទ្ធកសបៈទសពលរហូតដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូបានត្រាស់ព្រះសមណគោតមបរមគ្រូយើងបានត្រាស់ព្រះអង្គទ្រង់ប្រកាសធម្មចក្រកបវត្តនៈសូត្រនៅព្រះសិបតនៈមគតិយវ័នរួចទៅជាលំដាប់ព្រះអង្គទ្រង់គង់នៅចេតវនារាមជាលំដាប់លំដោយភាសាក្រោយក្រោយច្រើនមកហ្នឹងក្នុងកាលនោះមានអ្នកសំពៅទាំងច្រើនរយអ្នកណា6-700អ្នកចាញ់អំពីមកឆិនប្រទេសហ្នឹងមកមកជួញខាងសវណ្ណភូមិស្រុកខ្មែរយើងហ្នឹងស្រុកខ្មែរយើងអីហ្នឹងពីដើមសម្បូរមាសហើយណាហ្នឹងតែដល់ទៅបានធ្វើដំណើរត្រឡប់ទៅវិញវាត្រូវខ្យល់ខ្លាំងទៅទុកពេកមិនជាប់ទៅវាចិត្តតែខិតអង្កែទៅទៅជួបនាងវិមានកៈប្រែតហ្នឹងទៅគេទៅជួបនាងហ្នឹងនាងហ្នឹងឲ្យឃើញទាំងវិមានប៉ុន្តែខ្លួនឯងអើតាមបង្អួចមកឃើញតែមុខកំ plang ស្អាតណាស់នឹងដូចប្រចាំរះអំពីវិមានមកអញ្ចឹងវាអត់ហ៊ានចេញខ្លួនមកឲ្យគេហ្នឹងហើយប្រាប់អ្នកសំពៅនឹងអញ្ចឹងទៅប្រាប់អ្នកសំពៅនឹងថាខ្ញុំអត់ហ៊ានចេញទៅទេមិនបានអត់ហ៊ានចេញថាអត់មានសម្ពុតខ្មាស់ណាស់បិទបាំងខ្លួនដោយសក់អីប៉ុណ្្នឹងឯងអញ្ចឹងនាយសំពៅនឹងអាណិតក៏យកសម្ពុតរបស់ខ្លួននឹងថាឲ្យនាងចេញមកយកមកយកសម្ពុតទោះជាខ្ញុំបានទទួលអំពីដៃរបស់លោកម្ចាស់ក៏ខ្ញុំមិនអាចយកមកប្រើប្រាស់បានដែរហើយនៅនឹងសំពៅនឹងមានឧបាសកណាដែលគាត់មានសទ្ធាដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកហើយមានសិលហ្នឹងសូមឲ្យលោកម្ចាស់ជូនសម្ពុតនឹងដល់គាត់ទៅខ្ញុំនឹងបានសម្រេចហើយកាលណាបើអត់ទឹះនៅទៀតនឹងឲ្យមកដល់នាងខ្ញុំប្រែតនឹងនិយាយប្រាប់អញ្ចឹងណាអ្នកសំពៅនឹងគាត់ក៏បានឲ្យឧបាសកម្នាក់ដែលបានអញ្ជើញទៅប្រកបមុខរបរជាមួយហ្នឹងណារៀបចំខ្លួនឲ្យស្អាតបាទទៀតហើយបានឲ្យសម្ពុតស្លៀកមួយឲ្យដណ្ដប់មួយអ្នកសំពៅហ្នឹងក៏បានជូនឧបាសកហ្នឹងរួចទៅក៏អត់ទឹះនៅទៀនដែលគាត់បានធ្វើនឹងឯងតែកណាទៀនហ្នឹងបានមកឲ្យដល់នាងប្រែតហ្នឹងគ្រាន់តែប៉ុណ្្នឹងទៀតភ្លាមភ្លាមអត់មានចាំបាច់យូរថ្ងៃទេនាងប្រែតនឹងមុខញញឹមញញែមចេញមកទៀតហ្នឹងវាមានឯកប្រែតនឹងចេញមកបង្ហាញសម្ពុតចិត្តដូចជាសម្ពុតនៅដែនកាសីអញ្ចឹងទៀត
ហើយមានសម្ពុតដតីផ្សេងទៀតកើតឡើងក្នុងវិមានរបស់នាងហ្នឹងមិនមែនគ្រាន់តែសម្ពុតឆ្លៀកនឹងខ្លួនប៉ុណ្្នឹងទេសបាយរីករាយហ្នឹងហើយដល់ពេលហ្នឹងសេចក្តីអស្ចារ្យដល់ពួកអ្នកសំពៅហ្នឹងមិនដែលធ្លាប់បានដឹងមកមិនធ្លាប់បានជួបអញ្ចឹងទៅក្នុងជីវិតរបស់អ្នកទាំងអស់ហ្នឹងក៏បានចូលទៅចិត្តឧបាសកហ្នឹងទៀតចូលទៅចិត្តឧបាសកហ្នឹងឧបាសកហ្នឹងគាត់ទូលមានគាត់ទូលមានអ្នកទាំងអស់ហ្នឹងឯងឲ្យមានសទ្ធាជឿគុណបរតនត្រៃឲ្យមានសិលនឹងឲ្យដល់ព្រះពុទ្ធសង្ឃជាទីពឹងទីរលឹកទៅឲ្យមានសិលអ្នកទាំងអស់ហ្នឹងជឿព្រោះឃើញភាពជាក់ស្ដែងអញ្ចឹងហ្នឹងដល់អញ្ចឹងទៅក៏បានឧបាសកនឹងឯងពេលហ្នឹងបានគេលើកសំកើងរាប់អានច្រើនអញ្ចឹងក៏បានចេញមកអើពីសំពៅមកសួរនាងវិមានិកៈប្រែទឹកសួរពីបានវិមានបានអីសពគ្រប់អីហ្នឹងយ៉ាងណាហ្នឹងបានមកដូចម្ដេចអីអញ្ចឹងទៅបាននាងហ្នឹងរៀបរាប់អំពីការដែលបានធ្វើបុណ្យជាមួយប្រតិណាស្រាប់នឹងឯងប្រទេនមកសៅលេយដៃប្រេងងោហើយបានបាំងឆ័ត្រថ្វាយដល់ភិក្ខុហ្នឹងដល់សមណៈហ្នឹងប៉ុន្តែបាបរបស់នាងខ្ញុំនៅឲ្យផលនាងហ្នឹងប្រាប់ថានៅតែ4ខែទៀតទេ4ខែមនុស្សហ្នឹងទៀតទេខ្ញុំត្រូវចុតិទៅកើតនរកទៀតហើយប្រាប់អញ្ចឹងដល់អញ្ចឹងទៅឧបាសកហ្នឹងនាយសំពៅហ្នឹងអាណិតណាអាណិតដល់អញ្ចឹងទៅក៏បានប្រាប់ដល់នាងនឹងទៀតណានាងត្រូវមានសក្តីជាជាមជួយខ្លួនឯងហ្នឹងនាងត្រូវធ្វើទៀននាងត្រូវនឹករលឹកដល់ព្រះអរហន្តសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់គង់នៅនេះក្រុងសាវត្ថីនាងនឹងវាដូចជានឹកឃើញខ្លួនឯងកន្លែងនឹងដែរណាទៀតហ្នឹងដល់តែថាបានគេរំលឹកតែបន្តិចប៉ុណ្ណឹងគឺថាវាអស់សង្ស័យវានឹកឃើញអញ្ចឹងបានថាមនុស្សយើងដែលកសាងមកចាំតែគេប្រាប់ហ្នឹងអាហ្នឹងវាអញ្ចឹងមែនតែតើគេប្រាប់បានដឹងយ៉ាងមែនដូចជាសាវករបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងកសាងមកគឺថាតើតែស្ដាប់ធัวព្រះអង្គបានត្រាស់ដឹងអញ្ចឹងសូម្បីស្ដាប់កលាស់គេថាដោយព្រះសិរីបត់អីអញ្ចឹងឯហ្នឹងវាទៅតាមឧបនិស្ស័យតែណានាងហ្នឹងអញ្ចឹងដែររវល់តែកើតទុក្ខភ័យដល់នៅតែ4ខែទៀតត្រូវចុកតិកើតនរកម្ដងអញ្ចឹងតែអញ្ចឹងទៅវាភ្លេចពីរឿងការដែលត្រូវធ្វើនៅទីពឹងឲ្យខ្លួនឯងដល់ទៅឧបាសកហ្នឹងប្រាប់អញ្ចឹងទៅបានសបាយរីករាយទៀតនឹងបានតែរឿងកល្យាណមិត្តហ្នឹងជួយអញ្ចឹងទេនាងហ្នឹងបានជួបកល្យាណមិត្តហ្នឹងគឺថាអស្ចារ្យហ្មងក្នុងជីវិតហ្នឹងអញ្ចឹងទៅក៏បានយកសម្ពុតទៀតសម្ពុតពីរផ្ទាំងយកសម្ពុតពីរផ្ទាំងរៀបចំទុកឲ្យស្រួលបួលផ្ញើតាមឧបាសកនឹងឯងដើម្បីបូជាថ្វាយដល់ព្រះសម្មាសម្ពុទ្ធហើយសូមផ្ដាំផ្ញើតាមឧបាសកនឹងឯងសូមថ្វាយបង្គំព្រះសម្មាសម្ពុទ្ធឲ្យដល់ខ្ញុំផងផ្ដាំផ្ញើអញ្ចឹងឲ្យបញ្ជូនចិត្តជ្រះថ្លានៅព្រះសម្មាសម្ពុទ្ធទៀតរួចទៅមានអាហារជាទឹកជូនដល់ឧបាសកនឹងឲ្យដល់នាយសំពៅនឹងទៀតផងអាហារមានឲ្យជារសជាទឹកនាងនឹងបានធ្វើទៀនក្នុងពេលនឹងទៀតនឹងរួចចឹងទៅបានសំដែងរិទ្ធបញ្ជូនសំពៅនឹងឲ្យមកដល់កំពង់ខាងមជ្ឈិមប្រទេសនឹងយ៉ាងឆាប់រហ័សទៀតនឹងអញ្ចឹងរួចទៅបានអ្នកឈ្មោះទាំងអស់នឹងឯងមានឧបាសកជាដើមនឹង
សត្វតែជាអ្នកបានដល់ពុទ្ធពធព្រះសង្ឃជាទីពឹងទីរលឹកហើយបានជួបប្រទេសនៅហេតុការអញ្ចឹងហើយរៀបចំកិច្ចការបញ្ញាបញ្ញាប់ចូលទៅគាល់ព្រះសម្មាសម្ពុទ្ធបាទសក់នឹងឯងក៏បានក្រាបទូលរឿងនឹងដល់ព្រះសម្មាសម្ពុទ្ធដោយសពគ្រប់ទាំងអស់បានថ្វាយបង្គំព្រះអង្គឲ្យដល់នាងវិមានិកៈប្រែតនឹងឯងហើយបានថ្វាយសម្ពុទ្ធពីផ្ទាំងដែលនាងវិមានិកៈប្រែតផ្ញើមកនឹងដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងនៅរឿងរ៉ាវក្នុងជីវិតនឹងដោយពិសដាឲ្យដល់អបាសកទាំងអស់នឹងបានជាប្រយោជន៍ច្រើនណាស់ដល់អ្នកដែលបានស្ដាប់ធម៌ក្នុងពេលនឹងទាំងចឹងនឹងហើយថ្ងៃទី2ទាំងថ្ងៃទី2នាងវិមានិកៈប្រែតនឹងឯងបានចុតិអត់មានចាំបាច់4ខែណាទេថ្ងៃទី2ហ្នឹងបានចុតិអំពីវិមានិកៈប្រែតនឹងឯងទៅបដិសន្ធិនៅនាឋានតាវតឹងណាំកើតនៅឋានតាវតឹងជាទេពធីតាហើយមានបរិវារទៀតបរិវារ1000អ្នកទេពអប្សរ1000ជាបរិវារនៅនាឋានតាវតឹងដោយអំណាចបុណ្យណាទៀតដែលបានថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយនឹងសម្ពុទ្ធពីផ្ទាំងហ្នឹងហើយនឹងរឿងអីរឿងបានជួបជាមួយនឹងមនុស្សល្អអ្នកសំពៅទៅហ្នឹងវាចេះជួបនឹងនាយសំពៅចិត្តល្អហើយមានឧបាសកអ្នកមានសិលទៀតបានថារឿងសិលនេះល្អណាស់ទៀតសំបីនៅជាមួយនឹងឧបាសកបាសិកាមិនចាំបាច់ដល់ទៅសិលដល់គង់ខ្ពស់របស់បព្វជិតឡើយចឹងបានថាគួរតែយើងប្រឹងប្រែងឲ្យយើងមានសិលល្អណាស់ទៀតគឺសិល5ហ្នឹងទៅហើយដល់ទៅសិល5ហ្នឹងសំបីតែកុមារាកុមារីក៏អាចរសាបានដែរល្អណាស់ណាទៀតខ្ញុំចង់រៀបរាប់ជាចុងក្រោយហ្នឹងអំពីប្រយោជន៍អានិសង្សសិលហ្នឹង15យ៉ាងប្រណិរាប់រាប់ប្រកេនគុណចាស់ជូនញាតិញោម1សិលសម្រាប់កសាងជីវិតយើងឲ្យពងពោះថ្លៃថ្នូរទៀតនឹងអ្នកណាក៏ស្រឡាញ់អ្នកណាក៏ចូលចិត្តដោយអំណាចជាអ្នកមានសិលវិជ្ជានៅអំពើអាក្រក់ផ្សេងៗបានទី2ដោយអំណាចសិលទៀតហ្នឹងគឺជាភូមិឋាននៃការបំពេញគុណធម៌ខ្ពស់ខ្ពស់សមថៈវិបស្សនារហូតដល់បានសម្រេចមគ្គផលទៀតសិលមានកម្លាំងខ្លាំងណាស់ទី3ធ្វើឲ្យយើងរួចអំពីភ័យនិងពៀរវេរាទាំងឡាយផ្សេងៗហ្នឹងព្រោះយើងវិជ្ជានៅពៀរវេរាទាំង5ហ្នឹងចឹងហើយទី4ធ្វើឲ្យយើងមានប្រក្រតីនៅជាសុខហើយនឹងឲ្យសេចក្តីសុខដល់អ្នកដទៃទៀតផងដោយសារយើងមានសិលទី5សិលណាបានឲ្យយើងមកកើតជាមនុស្សនេះកំភ្លេចគុណសិលណាទៀតហ្នឹងមេត្តាបិតាយើងមានគុណក្នុងបច្ចុប្បន្នហើយតែតែឲ្យយើងមកកើតជាមនុស្សនេះដោយសារយើងមានសិលណាហើយនឹងជួយឲ្យយើងរួចអំពីជាតិនេះទៅបានទៅកាន់សុគតិភពដោយសារសិលទៀតហ្នឹងចឹងណាសិលនឹងល្អអញ្ចឹងណាទៀតល្អណាស់នឹងទី5ណាដាក់តន់អីចឹងទី1នាំឲ្យយើងកសាងខ្លួនបានពងពោះទី2ជាភូមិឋាននៃគុណធម៌ពុះពោះទី3ឲ្យយើងរួចពីភ័យនិងពៀទី4នាំឲ្យយើងមានសេចក្តីសុខទាំងខ្លួនឯងទាំងអ្នកដទៃទី5នាំឲ្យយើងបានមកជាមនុស្សហើយនាំឲ្យយើងទៅកាន់សុគតិភពក្នុងអនាគតទី6សិលនឹងគឺមិនរើសវ័យទៀតមិនរើសវ័យមិនរើសភេទស្រីក៏បានប្រុសក៏បានក្មេងក៏បានចាស់ក៏បានរក្សាកុហកបព្វចិត្តទៅតាមនឹងអញ្ចឹងល្អអញ្ចឹងណាទី7
សិលនាំឲ្យយើងរួចពីការចោទប្រកាន់របស់អ្នកដទៃព្រោះយើងមានសិលជាប្រកដីគេបាត់អីអីឬក៏ថាមានអំពើចោរកម្មអីផ្សេងផ្សេងឃាតកម្មអីផ្សេងផ្សេងគេអត់ចោទយើងទេព្រោះយើងមានសិលទី8ជាទីគោរពជ្រះថ្លានៃមនុស្សទេវតាហើយដោយអំណាចដែលយើងមានសិលជាគំរូល្អដល់អ្នកដទៃផ្សេងផ្សេងទៀតណាហើយទី9នាំឲ្យយើងមានកល្យាណធម៌ទៀតនឹងវាចាបានអរិបាតនាំឲ្យយើងមានមេត្តាករណាវាចាតនេទៀតនាំឲ្យយើងមានការចិញ្ចឹមជីវិតដោយប្រពៃវាចាកាមេសមិច្ឆាចារៈនាំឲ្យយើងមានសេចក្តីសន្តោសក្នុងភយាស្វាមីវាចាមុសាវាទនាំឲ្យយើងមានសច្ចៈវាចាការបរិភោគនៅទឹកសិវឹងនាំឲ្យយើងមានស្មារតីមានកល្យាណធម៌ទៀតទី10ធ្វើឲ្យយើងមិនចេះភ័យខ្លាចនៅក្នុងទីស្ងាត់មិនខ្លាចអមនុស្សមិនខ្លាចខ្មោចយក្សមារអីទេទៀនដែលមានសិលជាទីពឹងអញ្ចឹងណាហើយទី11ធ្វើឲ្យយើងជាអ្នកមានសិលធ្វើទានជាមួយនឹងអ្នកដទៃក៏បានបំច្រើនតេកិណាវិសុទ្ធិណាទៀនអ្នកមានសិលធ្វើទានបានបំច្រើនណាស់មិនត្រឹមតែប៉ុណ្ណោះអ្នកដទៃធ្វើទានជាមួយនឹងខ្លួនដែលជាអ្នកមានសិលក៏បានបំច្រើននឹងមេត្តាបិតាអីអញ្ចឹងនឹងដែលមានសិលថែមទៀតនឹងធ្វើឲ្យកូនប្រុសស្រីដែលគោរពបម្រើនឹងបានបំច្រើនណាស់នឹងថ្វាយបង្គំមេត្តាបិតាអត់សិល100ដងស្មើនឹងថ្វាយបង្គំមេត្តាបិតាដែលមានសិលតែម្ដងឯងទេណាជូនមេត្តាបិតាដែលអត់សិលជូនមេត្តាបិតាអត់សិល1000ដុល្លារស្មើនឹងជូនមេត្តាបិតាដែលមានសិលតែ10ដុល្លារទេទាំងបានបន់ចាណាអញ្ចឹងមេត្តាបិតាមានសិលហ្នឹងគឺល្អណាស់អញ្ចឹងឯង10ទីធ្វើឲ្យមានសេចក្តីឃ្លៀវខ្លាអង្អាចកដាលសប្បុរសកដាលបរិស័ទយើងមានសិលយើងឃ្លៀវខ្លាទេយើងមិនអៀនខ្មាស់អោនកសំយងចោះថាយើងធ្វើចោលឬយើងទៅប្រព្រឹត្តអនាចារអីទេគឺយើងមានសិលយើងឃ្លៀវខ្លាទី13សិលជាអភរណៈទៀតស្អាតណាអត់មានចាំបាច់តុបតែងដោយគ្រឿងអលង្ការទេតែស្អាតអ្នកដទៃគេចូលចិត្តហ្នឹងអញ្ចឹងហើយទី14ណាទៀតដូចជាមេដែកអញ្ចឹងជាកំពូលស្នែទៀតស្រូបឌូតអ្នកដទៃឲ្យគោរពរាប់អានមិនមែនស្នែដោយលោភៈទេស្នែជាទីធ្លាក់ចុះនៃសេចក្តីជ្រះថ្លារបស់អ្នកដទៃទៀតនឹងដូចជាប្រគុណម្ចាស់ដែលមានសិលអញ្ចឹងជាទីធ្លាក់ចុះនៃសេចក្តីជ្រះថ្លារបស់ពុទ្ធបរិស័ទមនុស្សទេវតាណាទៀតហើយ15សិលនឹងឯងជឿចុះទៀតបង្កបង្កើតឡើងនៅតែគុណតែម្យ៉ាងអត់មានឲ្យទោសទេទាំងក្នុងលោកនេះទាំងក្នុងលោកដតេលោកណាណាទាំងអស់សិលមានតែគុណតែម្យ៉ាងប៉ុណ្ណោះដែលឲ្យកើតឡើងដល់អ្នករសាសិលអញ្ចឹងខ្ញុំកណៃខ្ញុំបាទរៀបរាប់ពីសេចក្តីពិតក្នុងជីវិតហ្នឹងដោយលើករឿងខ្លះមកជាឧទាហរណ៍ប៉ុណ្ណឹងសំគួរដល់ពេលវេលាទៀតសូមសិក្សាការពិតនៃជីវិតចុះ